សម្តេចតេជោ និងសម្តេចធិបតីស្វាគមន៍វីរកងទ័ពទាំង ១៨ រូបវិលត្រឡប់មកវិញប្រកបដោយសុវត្ថិភាព។ សម្តេចតេជោ ហ៊ុន សែន ប្រធានព្រឹទ្ធសភា និងសម្តេចធិបតី ហ៊ុន ម៉ាណែត នាយករដ្ឋមន្ត្រី បានផ្ញើសារសម្តែងការស្វាគមន៍ការវិលត្រឡប់មកវិញរបស់វីរកងទ័ពកម្ពុជាទាំង ១៨ រូប នៅព្រឹកថ្ងៃពុធ ទី៣១ ខែធ្នូនេះ តាមច្រកព្រំដែនខេត្តប៉ៃលិន។ ទាំងបណ្តាញសង្គម សម្តេចតេជោ និងសម្តេចធិបតីបានបង្ហោះសារនូវការស្វាគមន៍ខ្លឹមសារដូចគ្នាបែបនេះថា សូមស្វាគមន៍យុវជនទាំង ១៨ រូបដែលបាននិវត្តន៍មកកាន់មាតុភូមិប្រទេសវិញប្រកបដោយសុខសុវត្ថិភាព។ បើតាមក្រសួងការពារជាតិ កម្ពុជាសង្ឃឹមយ៉ាងមុតមាំថាការដោះលែងយោធិនទាំង ១៨ រូបនេះនឹងចូលរួមចំណែកយ៉ាងសំខាន់ក្នុងការកសាងការជឿជាក់និងជំនឿទុកចិត្ត ព្រមទាំងបង្កើតបរិយាកាសអំណោយផលដល់ការលើកកម្ពស់សន្តិភាព ស្ថិរភាព កិច្ចសហប្រតិបត្តិការ ការអភិវឌ្ឍន៍ និងការវិលត្រឡប់ទៅរកប្រក្រតីភាពនូវទំនាក់ទំនងឡើងវិញ ដើម្បីជាប្រយោជន៍ដល់ប្រទេស និងប្រជាជនទាំងពីរនាពេលដ៏ឆាប់ខាងមុខ។